មិនទាន់ចាប់ទេមុននេះបន្តេជភរិយាលោកសវណ្ណរិទ្ធីបងហោះសាមួយទៀតហើយថាបងប្លុក account ពេកអីអត់សំខាន់តែបងត្រូវមកដោះស្រាយជាមួយអូនបងចង់លែងចង់ធ្វើយ៉ាងម៉េចក៏បានតែសុំចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមពីណានោះសូមទទួលស្គាល់បន្តជាមួយនឹងខ្ញុំការពីពេលថ្មីថ្មីនេះអ្នកប្រាប់ប្រាស់បណ្ដាញសង្គម Facebook ជាច្រើនផ្ដុបការព្យាបអើយ៉ាងខ្លាំងក្រៅឃើញភរិយាលោកសវណ្ណរិទ្ធី បានបង្ខុសសារជាច្រើនលើកច្រើនសារពាក់ព័ន្ធជាមួយនឹងស្វាមីរបស់ខ្លួនគឺលោកសវណ្ណរិទ្ធីដោយសារតែចង់បកស្រាយជូនភរិយានិងមហាជនទូទៅក៏មានការយល់ច្រឡំទៅលើរូបលោកតទៅទៀតនោះនាថ្ងៃទី13ខែមិនិលឆ្នាំ2021ម្សិលមិញនេះ លោកសុវណ្ណរិទ្ធីបានចេញមុខ live video ឲ្យដល់ ਲੋ កប្រាប់ច្បាស់ច្បាស់ថាលោកមិនមានតំណែងជាមួយនារីណាម្នាក់ឡើយរត tá អណិតខ្លោចចិត្តថែមទៀតនោះលោកសុវណ្ណរិទ្ធីបានរៀបរាប់ទាំងទឹកភ្នែកជោគធ owal ថាបាទរាជីពីលុយខ្ញុំអត់មានទេបងប្អូនខ្ញុំអត់មានការងារធ្វើមួយឆ្នាំហើយហើយបាទរាជីពីមិត្តភ័ក្តិអត់មានអ្នកណាគេហ៊ានរាប់អានខ្ញុំទៀតទេពេលភរិយាខ្ញុំគាត់ចង់ទិញទឹកដោះគោឲ្យកូនខ្ញុំសុខចិត្តទៅខ្ចីគាត់គេ អ្នកខ្លះដែលជាមិត្តភក្តិធ្លាប់រាប់អានគ្នាមានអ្នកខ្លះគេឬអាំងយើងគេអត់រាប់អានយើងទេចានៅមិនតวนអស់ទេស្រាប់តែនៅមុននេះបន្តិចនៅថ្ងៃទី14ខែមីនាឆ្នាំ2021ភារយារបស់លោកសវណ្ណរិទ្ធីពោពាកបែបនេះទៀតថាបងប្លុក account fake អីអត់សំខាន់តែបងត្រូវមកដោះស្រាយជាមួយអូនបងចង់លែងចង់ធ្វើយ៉ាងម៉េចក៏បានតែសង្គមមាន มันមានដំណះស្រាយឲ្យអូនបែបនេះក្រោយមកបន្តិចឃើញយើង ਲੋ កបានបង្ខំសាមួយទៀតដែលរៀបរាប់ថាមនុស្សយើងម្នាក់ម្នាក់មានរឿងរ៉ាវជីវិតផ្សេងផ្សេងគ្នាគ្រាន់តែអ្នកខ្លះមានឱកាសបានបង្ហាញឲ្យគេដឹងហើយអ្នកខ្លះទៀតមិនបានចាស់បានត្រឹមតែរសនៅក្នុងការលាក់បាំងរឿងជីវិតច្រើនហើយចំនួនដោយស្នាមញញឹមតែសំបកក្រៅទោះបីអ្នកកំពុងតែជប់រឿងបែបនេះសូមអ្នកគំទ្រមលឹះវាវៃដែលខ្លួនអាចទ្រាំទៅបាន ជីវិសាសភាពភេទក្បត់ដោយគ្មានដែនកំណត់របស់មនុស្សមកលើយើងវិអយុតិធោសម្រាប់ខ្លួនឯងបើយើងត្រូវបានគេធ្វើឲ្យឈឺឬលົບទាំងកាយចិត្តឈប់តូនហើយរឿងចុងក្រោយដែលអ្នកត្រូវគឺរឿងពឹងនិងហ៊ានដាល់ចេញពីគន្លែងដែលគ្មានសភាពមិនគល់មួយនោះដោយមិនចាំបាច់ត្រូវខ្មាស់ណោណាទាំងអោះចា៎នេះគឺជីវភាពពេកដែរចា៎ភរិយាលោកសវណ្ណរិទ្ធិបានមកខំនៅក្នុងបណ្ដាញសង្គមដើម្បីតំណងផងដែរ តាក់តងទៅនឹងព៉ូមីនីក៏បានបញ្ចប់អរគុណព្រិមិតដែលតាញ់តៃនិយមគមត្រូលនៅលើ F2 to Linew របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព៉ូមីនថ្មីថ្មីច다ដៅផ្លែផ្លែកហើយតនហើយកាននោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព៉ូមីនថ្មីថ្មីបន្តតាមទៀតមានពីពេចសម្ដីត្រង់ណាមិនសមរម្យនោះក៏សំខាន់ទេអភ័យទោសជំនុនផងដែរចា៎សូមអរគុណក៏សូមជម្រាបលា